អានីបានថាឌូបៃខ្លាចទៅជាទីក្រុងអ្នកមានដោយសារប្រេងក៏ប៉ុន្តែដោយសារតែរឿងរ៉ាវទាំងអស់នេះផងដែរទើបធ្វើឲ្យទីក្រុងមួយនេះខ្លាចទៅជាទីក្រុងអ្នកមានសម្បូរមហាសេដ្ឋីនិងល្បីល្បាញពេញពិភពលោកត្រឹមតែរយៈពេលខ្លីរាប់ទៅមិនដល់70ឆ្នាំផងកន្លែងដែលគេនេសាទទីក្រុងវីលខ្សាច់ខ្លាចទៅជាទីក្រុងដែលអភិវឌ្ឍមានអគារខ្ពស់ខ្ពស់ល្បីល្បាញផ្នែកទេសចរណ៍ជាពិសេសគឺសម្បូរទៅដោយមហាសេដ្ឋីវ៉ាល់លៀនជាច្រើនគឺជាទីក្រុងដ៏មានឥទ្ធិពលមួយនៅក្នុងតំបន់ណាស៊ីយ៉ាងណាមិញការដែលផ្លាស់ប្ដូរទីក្រុងត្រឹមតែរយៈពេលខ្លីនេះមិនមែនជារឿងចៃដន្យនោះទេគឺមានរឿងរ៉ាវជាច្រើនដែលលើសពីការគ្រាន់តែរកកំណប់ប្រេងឃើញយ៉ាងណាមិញទីក្រុងឌូបៃបានរកឃើញកំណប់ប្រេងដ៏មហាសាលរបស់ខ្លួននៅក្នុងឆ្នាំ1966ហើយការដែលលំហូរចូលទ្រព្យសម្បត្តិយ៉ាងច្រើនពីប្រេងនេះគេបានរៀបចំយុទ្ធសាស្ត្រជាច្រើនដើម្បីកែប្រែទីក្រុងឌូបៃក្លាយទៅជាទីក្រុងដែលអភិវឌ្ឍខ្លាំងនៅក្នុងនោះយុទ្ធសាស្ត្ររយៈពេលវែងគឺការវិនិយោគចំណូលពីប្រេងទៅក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធនិងការអភិវឌ្ឍការបង្វែរលុយយ៉ាងលឿនទៅកាន់យុទ្ធសាស្ត្ររយៈពេលវែងនេះដោយសារតែពួកគេយល់ឃើញថាប្រេងគឺមិនស្ថិតស្ថេរជារៀងរហូតនោះទេដូច្នេះពួកគេត្រូវតែវិនិយោគយ៉ាងច្រើនទៅក្នុងការកសាងសេដ្ឋកិច្ចចម្រុះដូច្នេះនេះគឺជាចំណុចទី1តាក់ទងជាមួយនឹងយុទ្ធសាស្ត្ររយៈពេលវែងទី2ឌូបៃគឺមានមេដឹកនាំដែលមានសុបិនធំនិងចក្ខុវិស័យខ្ពស់ដែលមេដឹកនាំលោកអាល់ម៉ាទុំគឺបានកែប្រែទីក្រុងមួយនេះដោយកសាងទៅលើហេដ្ឋារចនាសម្ព័ន្ធធំៗមួយចំនួនដូចជាកំពង់ផែប្រលានយន្តហោះនិងហេដ្ឋារចនាសម្ព័ន្ធជាពិសេសគឺតាក់ទងជាមួយនឹងការធ្វើពិពិតកម្មផ្ដោតទៅលើវិស័យទេសចរពាណិជ្ជកម្មនិងអចលនទ្រព្យចំណុចទី3គឺតាក់ទងជាមួយនឹងការធ្វើពាណិជ្ជកម្មដើម្បីទាក់ទាញអាជីវកម្មអន្តរជាតិទីក្រុងឌូបៃបានបង្កើតតំបន់ទំនេរដែលក្រុមហ៊ុនអាចដំណើរការបានដោយមានការរឹតបន្តឹងតិចតួចបំផុតដែលក្នុងនោះក៏មានការលើកទឹកចិត្តទៅការលើកលែងពន្ធកម្មសិទ្ធិបរទេសពេញលេញនិងគ្មានពន្ធគយទី4គឺការរីកចម្រើនផ្នែកអចលនទ្រព្យទីក្រុងឌូបៃគឺមានអគារខ្ពស់ខ្ពស់ជាច្រើនដែលបង្ហាញអំពីភាពរីកចម្រើនយ៉ាងសម្បើមរបស់ខ្លួនទៅលើផ្នែកអចលនទ្រព្យរួមមានដូចជាអគារ Burj Khalifa, Palm Jumeirah ជាដើមទី5គឺផ្នែកទេសចរទេសចរទីក្រុងឌូបៃគឺមានចំណុចទាក់ទាញច្រើនហើយក៏ល្បីល្បាញផងដែរដោយទីក្រុងមួយនេះគឺអាចទទួលភ្ញៀវទេសចររាប់លានអ្នកនៅក្នុងមួយឆ្នាំមួយឆ្នាំដែលលើសពីការទៅទស្សនារមណីយដ្ឋានប្រណិតសណ្ឋាគារលំដាប់ផ្កាយ5ទីក្រុងឌូបៃគឺមានចំណុចពិសេសមួយទៀតគឺអ្នកដំណើរគឺអាចទិញទំនិញប្រណិតជាច្រើនទី6គឺការច្នៃប្រឌិតនិងបច្ចេកវិទ្យាឌូបៃគឺមានមហិច្ឆតាធំបំផុតដោយចាត់ទុកថាខ្លួននឹងក្លាយទៅជាទីក្រុងដែលទទួលយកការច្នៃប្រឌិតនិងបច្ចេកវិទ្យាដោយខ្លួនជាអ្នកបង្កើតមុខគេមានន័យថាឌូបៃចង់នាំមុខគេនៅក្នុងយុគសម័យ Digital ដែលក្នុងនោះក៏មានគំនិតផ្ដួចផ្ដើមទីក្រុងឆ្លាតវៃការចាប់ផ្ដើមបច្ចេកវិទ្យាដោយរីកចម្រើននៅក្នុងប្រព័ន្ធ Ecology ឯទីក្រុងនេះក៏ជាកន្លែងដែលអាចចាប់ផ្ដើមអាជីវកម្មបច្ចេកវិទ្យានិងមជ្ឈមណ្ឌលច្នៃប្រឌិតជាច្រើនផងដែរទី7គឺផ្នែកហិរញ្ញវត្ថុវិស័យហិរញ្ញវត្ថុរបស់ទីក្រុងឌូបៃគឺមានភាពរឹងមាំដោយមានធនាគារនិងស្ថាប័នហិរញ្ញវត្ថុជាច្រើនដែលមានទីស្នាក់ការកណ្ដាលនៅក្នុងទីក្រុងនិងទី8តាក់ទងជាមួយនឹងវិស័យអាកាសចរវិស័យអាកាសចរនៅទីក្រុងឌូបៃគឺពិតជាសំខាន់ខ្លាំងបំផុតដោយសារតែអាកាសយានដ្ឋាននៅទីក្រុងឌូបៃគឺមមាញឹកខ្លាំងហើយក៏មានទីស្នាក់ការកណ្ដាលរបស់ក្រុមហ៊ុន Airline ដ៏ធំមួយនោះគឺក្រុមហ៊ុនអាកាសចរ Emirates Airlines ដែលមានទីស្នាក់ការកណ្ដាលនៅទីក្រុងឌូបៃនិងខ្លះទីជាក្រុមហ៊ុនដឹកជញ្ជូនមុខមួយដែលភ្ជាប់ទីក្រុងទៅកាន់គោលដៅជាង150
ដូច្នេះនេះគឺជាចំណុចមួយចំនួនរបស់ទីក្រុងឌូបៃគឺជាចំណុចលេចធ្លោដែលធ្វើឲ្យទីក្រុងនេះគឺអភិវឌ្ឍបានលឿនត្រឹមតែរយៈពេលខ្លីដែលកន្លងមកបងប្អូនធ្លាប់តែគិតថាទីក្រុងនេះគឺមានដីសារប្រេងក៏ប៉ុន្តែដីសារតែចាក់ខុបវិស័យយុទ្ធសាស្ត្រនិងគោលដៅជាច្រើនរបស់ទីក្រុងមួយនេះទើបធ្វើឲ្យឌូបៃគឺអាចឈរជើងយ៉ាងរឹងមាំនៅក្នុងយុគសម័យថ្មីជាពិសេសគឺជាទីក្រុងមួយដ៏ល្បីល្បាញខ្លាំងបំផុតហើយគឺជាទីក្រុងដែលពិភពលោកកំពុងតែចាប់អារម្មណ៍ខ្លាំងបូរីរ៉ូសផ្ដោតលើការរស់នៅគុណភាពសំណង់តម្លៃចាប់ពី 70,000 ដុល្លារឡើងទៅរួមជាមួយនឹងប្លង់រឹងស្របច្បាប់ 100% ឃើញផ្ទះចាំបង់ឃើញប្លង់ចាំផ្ដាច់ទំនាក់ទំនងតាមលេខទូរស័ព្ទ0737000202 0953370002